្មោះភមមនីជាគ្រូបង្រៀននៅសាលាបឋមសិក្សាអូជុញអឺប៉ុន្មានថ្ងៃនេះកន្លងមកនេះបានហោះរូបសាលាឬក៏កូនសិស្សរៀននៅក្រមឈើកន្លងមកនេះអឺយើងខ្ញុំមិនផុសជាលេខនយោបាយឬផុសដើម្បីគេសង្កត់ថ្នាក់ដឹកនាំថាមើលមិនឃើញដើម្បីជួយសាលាគ្នាខ្ញុំទេព្រោះអីខ្ញុំផុសដើម្បីរកជំនួយជួយធ្វើរងដៅដើម្បីឲ្យកូនសិស្សរៀនបានក្នុងថ្នាក់បានគ្រប់គ្រាន់ហើយជាពិសេសក្រោយពីខ្ញុំផុសរួចមានរដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីក៏គុនគីមបានចុះមកផ្ទាល់ហើយនឹងច្បាយខេត្តអភិបាលខេត្តច្បាយអភិបាលស្រុកហើយនឹងកងកម្លាំងអាវុធពាក់ព័ន្ធនៅនៅភូមិនៅឃុំតកហមនេះបានចុះមកថ្ងៃហ្នឹងបានឃើញហើយបានជួយឧបត្ថម្ភសាលាមួយខ្នងពីរខ្នងដល់ពីរបន្ទប់ហើយនឹងខ្ញុំបានសូមអរគុណដល់សម្ដេចដែលបានជួយផ្ដល់បន្ទប់ដល់សាលារៀនដល់កូនកូនគ្រប់គ្នាខ្ញុំបាទតំណាងឲ្យលោកគ្រូអ្នកគ្រូនៅសាលាអូជុញនេះក៏ដូចជាក្នុងនាមខ្ញុំជាមេឃុំសូមថ្លែងមកអរគុណដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតេប្រឹកបណ្ឌិតប៊ុនរនីដែលលោកតែងតែយកចិត្តទុកដាក់ហើយក៏នឹងតាមការចុះផ្ទាល់របស់អៃដមទេសរដ្ឋមន្ត្រីគុនគីមបានដឹកនាំអៃដមអាបាខេតធានក្រុមប្រឹក្សាខេតលោកអភិបាលស្រុកព្រមទាំងធានក្រុមប្រឹក្សាស្រុកដែលចុះមកមើលទីតាំងជាក់ស្ដែងនេះហើយក៏នឹងតាមសំណូមពររបស់លោកគ្រូអ្នកគ្រូមេដាបៃដាសិស្សនៅទីនេះដែលខ្វះសាលាបន្ទប់រៀនពិតប្រាកដមែនហើយក៏នឹងអៃដមទេសរដ្ឋមន្ត្រីនឹងពំនាំនៅសាលាចំនួន2ខ្នង12បន្ទប់នេះទៅជូនដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអញ្ចឹងខ្ញុំបាទក្នុងនាមលោកគ្រូអ្នកគ្រូដូចជាមេដាបៃដាសិស្សត្រឹមត្រូវមកអរគុណចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតេប្រិទ្ធបណ្ឌិតប៊ុនរនីហើយនឹងសូមថ្លែងអរគុណនឹងជូនពរដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតេប្រិទ្ធបណ្ឌិតប៊ុនរនីឲ្យមានសុខភាពល្អព្រមទាំងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈហើយនឹងដឹកនាំប្រទេសឲ្យមានការរីកចម្រើនទៅមុខល្អប្រសើរបាទសូមអរគុណអាយ៉ាងទីជិះមកយកដល់